ปรามปรากาสัมมาสัมเอกเวตองอรหัตตสัมมาสัมพุทธัสสะนมัตโถรัตนตยัสสะวันติมิខ្ញុំព្រះករុណាសូមនមស្ការចំពោះទិដៅនៃព្រះសម្មាសម្ពុទ្ធមានពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈជារតនៈដ៏ឧត្តមឧត្តមប្រសើរកំពង់កពស់លោក300ខែបោះឆ្នាំចសង្ឃរតិស័កត្រូវនៅថ្ងៃទី2ខែកុម្ភៈឆ្នាំ2019ដោយក្រុមគ្រួសាររបស់បុគ្គលរកបានដោយកម្រពីពួកញាតិញាតិញោមពុទ្ធបរិស័ទណាបុគ្គលដែលរកបានដោយកម្រពីពួកនេះព្រះពុទ្ធជាម្ចាស់នៃយើងក៏ព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងណាចំពោះសពសត្វទាំងអស់នឹងឲ្យបានយល់ថាបុគ្គលដែលរកបានដោយកម្រព្រោះថានៅលើផែនដីទាំងសត្វលោកដែលមានវិញ្ញាណអត់វិញ្ញាណក៏ច្រើនក៏ប៉ុន្តែព្រះអង្គលោកទ្រង់ត្រាស់សម្ដែងថាបុគ្គលនឹងមានតែពីរពួកទេញាតិញោមណាដែលរកបានដោយកម្រណាទី1ដែលហៅថាបពការីណាបពការីបពៈនឹងប្រែថាខាងដើមពុកអ្នកម្ដាយណារបស់យើងដែលជាអ្នកមានគុណនឹងគឺយើងត្រូវតែធ្វើតបចំពោះលោកឪពុកអ្នកម្ដាយរបស់យើងហើយទី2ដែលហៅថាកតញ្ញូតែណាកតញ្ញូនឹងការដឹងណាញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់តួយ៉ាងដូចជាដើមណាបានពោលឡើងថាអស់រយៈកាលជាយូរខែឆ្នាំណាចង់ធ្វើបុណ្យនឹងជូនឪពុកអ្នកម្ដាយក៏យើងធ្វើមិនបានដោយសារយើងនៅមានការជីវភាពរបស់យើងនឹងវាខ្វះខាតដោយបការៈណាមួយព្រោះថាយើងកើតមកជាមនុស្សនិស្ស័យដែលយើងបានកើតមកជាមនុស្សបុណ្យដែលយើងបានកើតមកជាមនុស្សការសោយនៅសេចក្តីសុខណាការសោយនៅទ្រព្យសម្បត្តិណាហ្នឹងក៏វាផ្សេងគ្នាណាមិនដូចគ្នាបានទេព្រោះថាការចាយវេទ្រព្យសម្បត្តិគ្រប់សពបែបយ៉ាងណាខ្លះទៅក៏យើងកើតមកយើងចាំតកូលក្រុមគ្រួសារខ្វះខាតទៅតាមលំដាប់លំដោយក៏ប៉ុន្តែគោលបំណងនៃសពសត្វទាំងអស់នោះអ្នកណាក៏យើងចង់បានមានទ្រព្យសម្បត្តិនិងបរិបូរណាហើយមានកូននឹងប្រកបទៅដោយកូនកតញ្ញូអញ្ចឹងទៅស្ដាប់បង្កប់លោកឪពុកអ្នកម្ដាយបើមនុស្សណាក៏ចង់បានអញ្ចឹងដែរញាតិញោមមិនថាជាតិសាសន៍យើងទេក៏ប៉ុន្តែអ្វីទាំងអស់វាមិនបានដូចហេតុដោយចិត្តដែលយើងប្រាថ្នាដែលចិត្តយើងចង់បានហ្នឹងគឺវាស្ថិតនៅលើកម្មផលរបស់មនុស្សយើងអ្នកខ្លះទៅក៏យើងមានទ្រព្យសម្បត្តិហើយយើងចាយវាយមិនបានក៏មានហើយអ្នកខ្លះទៅយើងសតសោយក្នុងទ្រព្យសម្បត្តិហ្នឹងក៏មានហើយបុគ្គលខ្លះទៅក៏យើងដឹងលោកឪពុកអ្នកម្ដាយដែរក៏ប៉ុន្តែជីវភាពរបស់យើងហ្នឹងវាសតសោយមិនតាន់គ្រប់គ្រាន់ដើម្បីយើងបំពេញបិណ្ឌបំពេញកុសលហ្នឹងជូនលោកឪពុកអ្នកម្ដាយរបស់យើងហ្នឹងសឹងតែមានណាក៏ប៉ុន្តែបុគ្គលហ្នឹងល្អញាតិញោមបុគ្គលខ្លះដែលយើងមនុស្សខ្លះហ្នឹងដែលយើងមានទ្រព្យសម្បត្តិដែរក៏ប៉ុន្តែយើងមិនបាននឹកឃើញលោកឪពុកអ្នកម្ដាយរបស់យើងហ្នឹងសឹងតែមាននៅលើផែនដីហ្នឹងមានច្រើនមនុស្សយើងរាប់រយរាប់ពាន់ណារាប់ម៉ឺនសែនលាននាក់នៅក្នុងប្រទេសរបស់យើងហ្នឹងប្រជាជនខ្មែររបស់យើងដែលយើងមានហ្នឹងជាង14ពាន់លាននាក់ញាតិញោមក៏ប៉ុន្តែយើងប្រកាសថាមនុស្សទាំងអស់ហ្នឹងសិតតែជាអ្នកដឹងនៅលោកឪពុកអ្នកម្ដាយទាំងអស់ទេថាមិនប្រកាសទេណាកូនខ្លះទៅក៏យើងគោរពណាស្ដាប់បង្កប់លោកឪពុកអ្នកម្ដាយហើយកូនខ្លះទៅក៏យើងមិនបានថត់នៅក្នុងដំបូលមានលោកឪពុកអ្នកម្ដាយហ្នឹងសឹងតែមានតែអាហ្នឹងដោយសារអីដោយសារផលរបស់បុណ្យដែលយើងបានសាងញាតិញោមព្រោះថាអំពើដែលយើងបានសាងបែបបាត់យ៉ាងណាបើយើងស្កល់ឪពុកអ្នក
mà đai rồi bao dớn tôn dớn có scol dớn chẳng tàu là hai đó dớn scol dớn thua bôn thua của xa lấy chuôn chùm bua lúc của bốc nét mà đai rồi bao dớn hai dớn mình ban đất khơi lúc của bốc nét mà đai rồi bao dớn nắng cứ cầm phong nắng về bắt đầu ta chiếc rồi về thua ở dớn sọt phong hay thua ở dớn nắng mình là bục quân đại ban màu và nhà chỉ vết chùm bua dớn tới có côn nắng mình ban đăng chấm bùa dương vinh nắng cứ dương sập xa tam và thọ sập xa đại và bút chia mình cha nơi dương bảo ông lục ban tra sầm đại nâng chăng á mình do lời dương do là sát rằng ó nắng quê mình ban đôi bẩm non để dương chọn ban tê nhiệt nhồm na pro ta sát rằng ó nắng dương mình ban và thna đôi chất để dương chọn ban tê pro ta sát khắc ở dương và thna sạch đây sóc à có bàn tay sẽ đây sóc nắng quê mình ban đôi bẩm non là dương bạch na nâng tay hay dương bạch na nâu mình chẳng bạch na nâu sẽ đây tốt có bàn tay tốt nắng nâu tại miền một chấm bùa dương tay nắng cứ dương dương sạch xa tới thả bớt thì sau này chỉ vứt rồi bao dương về miền chu miền chót miền tốt miền lủng bạc miền gro miền miền ấy nâng chìa đam để nâng nông chấm đấy nắng co dương sạch xa rồi chứ ba ở dưới cho bà tới có vật thật nào lờ sạch đây là o để dương bàn sang một tí chiệt mình rồi là không chậm lịch đang hơi bàn trong cửa xa rồi bò lục ta prom tên lục dê con trao tặng o nâng dương nó khơi hà ruột của các ngày khai cho nam nâng về du hơi đầm bay bầm pinh bôn bầm pinh của sao nâng chuôn chậm bò nẹt miền quân rồi bò dương có bàn tay dương mình toàn thua bàn chăng á có sọp nọc nông một ca nâng đó là o bò vò xua xa đây nông xa đây này chất rồi bò dương trẻ thla và co tao đôi xo mình nọ nâng cứ ri kê nọc nông chất nâng tư nè sần xăm rồi hốt ở dương miền trọp xâm bát nâng rồi hốt ở dương miền nâu thò nà nực khơi lô của cục nẹp mà đài nâng tư rồi thập bồn đằng ơ nâu lơ phèn đây nâng á nhiệt nhôm mình mến tê krom krua xa ni tê xông bay tê krom krua xa đợt tê nâng có dương ai thua bàn có bàn tê dương thua mình bán rồi xa ấy vì muối đợt dương khoa trọp xâm bát tì bí đợt dương khoa nâu sợ thì pro thả trọp xâm bát dương ai khoa bán á nhiệt nhôm và bàn tê bị dương khoa nâu sợ thì hơi dương mình ai thua bồn thua của xa là vây bàn tê pro thả dương khoa là ca na bị dương khoa nâu sợ thì ca chưa ca đăng côn chấm bua lúc ở bốc nẹt mà đai tư cứ thò mà cha để dẹ nâng cứ sạch ở đây cẩm nang chôn nọc nong chất rồi ba dương nâng cứ xông bay để dương chọn thua bôn thua của xa lấy con mình bàn đây nhiệt nhòm nâng nong chấm nách tàu bay tích tràn cả đôi nâng cứ dương le bong làm pi mà cha để dẹ nâng á biết sao mà lấy thà mà cha để dẹ nâng cứ sạch ở đây cẩm nang nhá nhiệt nhòm sạch ở đây cẩm nang tiếng tiếng khang nong phong sẩm nang cẩm nang tiếng khang cào phong là sầm ban đây thầy dương cầm nhanh khang cáo ban đau trap sầm bát sầm đại dương cầm nhanh khang cáo cứ chất rồi nông nó cứ ban đau chất rồi ba dương năng cà na bị chất rồi ba dương cầm nhanh hơi dương mình ai từ bẩm pinh bon bẩm pinh của sa lứa cả dương ban nức hơi đó lục men quân rồi ba dương cứ lục của bốc nẹt mà đai nông tề nâng hào thập ba bạc ca đây nó cứ miên nẹt ná cứ miên lục của bốc nẹt mà đai rồi ba dương là đôi chỉ miền riệp rọp mạnh mẽ nhấn tha miền từ đây cho quân ấy chia tay ta ấy chào thì ca tru tham mi cha ấy nâng phải khang vật sự đây ở đâm nó còn bớt nó đời xa dương sọt cho xe để dễ hành chân tư là nâng dân rồi lực nâng khơi hành chân á nhiệt nhôm là pro tha sạch đây là o ni là rồi mình phư tàng giúp tàng thằng ngày dương tha bệ chan nâng là bệ tất phư ban tại pê giúp là hai đọc là chan phư ban để bê ngay là hai đọc là thò thay sạch đây là o nó nhiệt nhóm là sạch đây là o nó cứ phư tàng giúp tàng thằng ngày là ọt miền tha thằng ngày ọt miền tài giúp tê rồi sạch đây là o là dân nó khơi đăng tha nẹ mua muối chỉ nẹ miền quân rồi bao dân là nó cứ hao tha dân thua chậm bua bắp bạc ca đây rồi bao dân nó không đồng nu là bục quân là dân cua đăng cơn nó miền buồn bua các nhiệt nhóm là bục quân
ែលយើងគួរដឹងគុណណាទី1ហ្នឹងគឺព្រះសម្មាសម្ពុទ្ធរបស់យើងណាបន្តមកគឺមេត្តាបិតាហើយបន្តមកទៀតទី3នោះគ្រូឧបជាយាចាដល់ទី4នោះគឺប្រកាសសត្រនឹងបានន័យថាដល់ព្រះមហាសាស្ត្ររបស់យើងដែលជាអ្នកគ្រប់គ្រងប្រទេសហ្នឹងគឺយើងត្រូវដឹងគុណនៅបុគ្គលទាំង4ពួកហ្នឹងហើយបើយើងមិនស្គាល់យើងមិនដឹងដឹងគុណចំពោះបុគ្គលទាំង4ពួកហ្នឹងទេញាតិញោមមិនបានសុខនៅក្នុងផ្លូវកាយផ្លូវចិត្តរបស់យើងទេព្រោះថាសេចក្តីសុខទាំងអស់ហ្នឹងវាកើតចេញអំពីការដឹងគុណការគោរពចំពោះលោកអ្នកមានគុណរបស់យើងកាលណាបើយើងមិនបានដឹងថាលោកអ្នកនោះមួយលោកអ្នកនេះមួយជាអ្នកមានគុណរបស់យើងទេអាហ្នឹងគឺសេចក្តីសុខនៅក្នុងផ្លូវចិត្តរបស់យើងហ្នឹងវាមានប្រមាណតិចសម្រាប់យើងព្រោះថាសេចក្តីសុខទាំងអស់នៅសម័យបច្ចុប្បន្ននៅលើโลกនៅលើផែនដីសន្តិវៈហ្នឹងបានន័យថាវាលេលំទៅដោយសេចក្តីទុក្ខអញ្ចឹងណាញាតិញោមហ្នឹងយើងមិនបានដឹងថាសេចក្តីសុខទាំងអស់ហ្នឹងវារមែងដល់នៅជាទុកអីហ្នឹងយើងមិនបានដឹងទេណាយើងមិនបានដឹងថាសេចក្តីសុខទាំងអស់ហ្នឹងវាមិនមែនសុខតែមួយយប់មួយថ្ងៃឯណាញាតិញោមពុទ្ធបរិស័ទជួនកាលយើងគ្រាន់តែមួយវិនាទីមួយម៉ោងពីរម៉ោងហ្នឹងយើងបានសេចក្តីសុខបន្តអំពីសេចក្តីសុខមកយើងរមែងកើតទុកទៅហ្នឹងដោយសារអីដោយសារយើងមិនបានគ្រប់គ្រងចិត្តរបស់យើងហ្នឹងឲ្យបានត្រឹមត្រូវហើយកាលណាបើយើងគ្រប់គ្រងចិត្តរបស់យើងឲ្យបានត្រឹមត្រូវទៅសេចក្តីសក់នឹងរមែងសក់ទាំងយប់ទាំងថ្ងៃដោយសារអីដោយសារយើងធ្វើសេចក្តីល្អចំពោះលោកអ្នកមានគុណរបស់យើងឧទាហរណ៍ថាញាតិញោមពុទ្ធបរិស័ទនឹងបានធ្វើសេចក្តីល្អណាចំពោះលោកឪពុកអ្នកម្ដាយសូម្បីតែយើងសម្រានយប់ឡើងញាតិញោមសម្រានយប់ឡើងនឹកឃើញថាខ្ញុំបានធ្វើសេចក្តីល្អនឹងជូនចំពោះលោកឪពុកអ្នកម្ដាយអីអញ្ចឹងទៅបើយើងសប្បាយចិត្តទេពេលដែលយើងភ្ញាក់ឡើងមកណាពេលណាយើងនឹកឃើញថាសេចក្តីល្អដែលយើងបានធ្វើនោះគឺយើងសប្បាយចិត្តណាសប្បាយចិត្តតែញាតិញោមនឹងដឹងយើងនឹកឃើញថាអូខ្ញុំបានធ្វើសេចក្តីល្អចំពោះលោកអ្នកនេះមួយអ្នកនោះមួយហើយដល់យើងធ្វើសេចក្តីអាក្រក់វិញញាតិញោមយើងធ្វើសេចក្តីអាក្រក់នឹងសម្ដៅគឺយើងមិនបានដឹងគុណលោកឪពុកអ្នកម្ដាយរបស់យើងវិញយើងភ្ញាក់ឡើងពេលណាវិញញាតិញោមភ្ញាក់ឡើងពេលណានឹងយើងនឹកឃើញកើតទុកហ្មងញាតិញោមណាកើតទុកខ្ញុំធ្វើមានពាក្យធ្ងន់ស្រាលចំពោះលោកឪពុកអ្នកម្ដាយមិនសមបើខ្ញុំមិនគួរខឹងលោកឪពុកអ្នកម្ដាយរបស់ខ្ញុំទេមិនសមបើខ្ញុំប្រើពាក្យសម្ដីនឹងធ្ងន់ស្រាលលើលោកឪពុកអ្នកម្ដាយរបស់ខ្ញុំទេហ្នឹងយើងកើតទុកញាតិញោមណាហើយក៏ប៉ុន្តែលោកឪពុកអ្នកម្ដាយមិនដែលយកទោសយើងទេណាមិនដែលយកទោសកំហុសយើងទេញាតិញោមមានតែយើងកូនចៅប្រុសស្រីទាំងអស់ហ្នឹងដែលយកទោសចំពោះលោកឪពុកអ្នកម្ដាយលោកឪពុកអ្នកម្ដាយណាក៏ដោយមិនដែលចាប់កំហុសកូនទេណាចាប់កំហុសកូនហ្នឹងត្រង់កូនដែលប្រព្រឹត្តនៅអំពើអាក្រក់ហ្នឹងចង់កែឲ្យកូនធ្វើល្អខុសពីអ្នកដតីញាតិញោមអ្នកតៃនឹងគេប្រាប់យើងគេយើងអត់ជឿអញ្ចឹងទៅក៏គេលេងប្រាប់យើងហើយក៏ប៉ុន្តែលោកឪពុកអ្នកម្ដាយទៅបីកូននឹងខឹងណាចំពោះលោកឪពុកអ្នកម្ដាយយ៉ាងណាក៏ដោយក៏នៅតែខំប្រឹងណាវឹកហាត់ណាប្រាប់កូននឹងមានអ្នកខ្លះញាតិញោមពុទ្ធបរិស័ទនៅលើផែនដីនឹងខឹងលោកឪពុកអ្នកម្ដាយនឹងមិននិយាយចូលមិននិយាយរកឪពុកអ្នកម្ដាយនឹងសឹងតែមានដែរនឹងដោយសារអីដោយសារយើងមិនបានយល់ច្បាស់ថាលោកឪពុកអ្នកម្ដាយនឹងគឺជាអ្នកមានគុណរបស់យើងញាតិញោមណាគឺជាអ្នកមានគុណរបស់យើងអ្នកខ្លះទៅក៏ឃើញសាច់អ្នកដតីមិត្តភ័ក្តិអីនឹងរាប់អានស្រឡាញ់ពេញចិត្តនឹងថាប្រសើរជាងលោកឪពុកអ្នកម្ដាយនឹងទៅវិញសឹងតែមានដែរនឹងដោយសារអីដោយសារយើងខ្វះបុណ្យខ្វះបញ្ញាពិចារណាឃើញថាលោកឪពុកអ្នកម្ដាយនឹងខំប្រឹងប្រែងយ៉ាងណាដើម្បីចិញ្ចឹមយើងគ្រប់គ្នានឹងដោយសេចក្តីទុកលំបាកញាតិញោមសុខចិត្តដាច់សិលសុខចិត្តធ្វើចោលគ្រប់សពបែបយ៉ាងដើម្បីអីដើម្បីជីវិតកូនប្រុសស្រីនឹងនៅក្នុងឱកាសនឹងញាតិញោមពុទ្ធបរិស័ទនឹងយើងគិតឃើញនឹកឃើញនៅក្នុងចំណិចនឹងទៅក៏យើងបានធ្វើបុណ្យនឹងដើម្បីឧទ្ទិសនៅក្នុងចំណែកបុណ្យដែលយើងបានធ្វើនឹងជូនចំពោះបព
ពពការីរបស់យើងនឹងបានរំលឹកនឹកឃើញនៅមេត្តាបេតាគ្រូឧបជាយាចារបស់យើងនឹងឯងនឹងគឺឈ្មោះថាបុគ្គលដែលពោពេញទៅដោយកតញ្ញូញាតញោមហើយមិនមែនថាយើងនឹកឃើញម្ដងនឹងទេទោះបីយើងម្ដងនឹងយើងមានទ្រព្យសម្បត្តិដែលយើងគ្រប់គ្រាន់ដើម្បីយើងបំពេញបន់បំពេញកុសលនឹងជូនគាត់ក៏ដោយទោះបីយើងធ្វើហើយនៅក្នុងឱកាសហ្នឹងចិត្តរបស់យើងហ្នឹងនៅតែនឹករលឹកគាត់ជានិច្ចញាតិញោមនឹងនៅតែនឹករលឹកគាត់ជានិច្ចដោយសារអីដោយសារគាត់ជាអ្នកមានគុណរបស់យើងនឹងបានក្នុងអំពីនៃព្រះពុទ្ធសាសនានោះព្រះអង្គលោកទ្រង់ត្រាស់សម្ដែងថាបុគ្គលដែលរកបានដោយកម្រពីពួកនឹងទី1គឺបពការីជននឹងណាគឺជនអ្នកបានធ្វើមុនយើងគឺមានអ្នកណាមានលោកឪពុកអ្នកម្ដាយរបស់យើងបន្ទាប់មកមានគ្រូបាធ្យារបស់យើងនឹងណាមានគ្រូបាធ្យារបស់យើងតួយ៉ាងដូចជាយើងនៅក្នុងសម័យបច្ចុប្បន្ននឹងយើងរស់ក្រោមអំណាចនៃការគ្រប់គ្រងក្រោមអំណាចនៃច្បាប់អញ្ចឹងទៅក៏យើងនឹកឃើញដល់ស្ដេចណានឹងប្រេជាហ្នឹងគឺអ្នកមានគុណរបស់យើងបើមិនមានប្រេជាក៏យើងមិនមានសេចក្តីសុខណាដោយសន្តិភាពដែរញាតិញោមដែលយើងធ្លាប់ជួបសម័យសឹកសង្គ្រាមហ្នឹងយើងមានតែបានសុខឯណាជួបមុខប្រពន្ធហ្នឹងយើងមិនចង់បានពេលជួបគ្នាផងណាដោយសារអីដោយសារប្រទេសជាតិរបស់យើងវាមិនបានសុខណាវាមិនបានសុខវាមិនបានរុងរឿងអញ្ចឹងទៅយើងរស់ប្រជានរះហ្នឹងក៏យើងរស់នឹងខ្វះសេចក្តីសុខដល់ប្រទេសរបស់យើងមានសុខសន្តិភាពត្រឹមត្រូវយើងមានឱកាសមានបុណ្យមានឱកាសធ្វើទានរសាសិលមានឱកាសធ្វើបុណ្យអញ្ចឹងទៅហ្នឹងគឺយើងត្រូវដឹងគុណដែរញាតិញោមហ្នឹងព្រះអង្គលោកទ្រង់ត្រាស់សម្ដែងអញ្ចឹងហើយសូមបីតែព្រះសម្មាសម្ពុទ្ធនេះយើងប្រន់តែលឺសូរឈ្មោះព្រះសមណគោតមព្រះពុទ្ធជាម្ចាស់នឹងយើងស្គាល់តែតាមរូបយើងស្គាល់តែតាមសេមសេដែលយើងមើលឃើញទៅចូលក្នុងព្រះវិហារយើងបានឃើញរូបព្រះពុទ្ធអីអញ្ចឹងទៅហើយយើងមិនបានតនៃផងញាតិញោមនឹងយើងតនតែរូបប៉ុណ្ណឹងក៏ប៉ុន្តែយើងនៅតែដឹងព្រោះថាដឹងនឹងដឹងយ៉ាងម៉េចព្រោះថាបើនៅលើផែនដីនេះនេះបើមិនមានព្រះពុទ្ធជាម្ចាស់នៅយើងត្រាស់ដឹងទេបានន័យថាសត្វលោកទាំងអស់ហ្នឹងរកសេចក្តីសុខក្នុងផ្លូវជីវិតមិនមានណារនឹងគឺការសេពគប់របស់យើងនឹងឯងណាញាតិញោមការសេពគប់របស់យើងនឹងវាសំខាន់ណាស់ការសេពគប់របស់យើងបើយើងបានតកូលអ្នកមានបុណ្យមានកុសលអ្នកធ្វើទានណារក្សាសិលទៅដល់កូនមកក៏យើងនៅតែរក្សាសិលរក្សាធ្វើសេចក្តីល្អរហូតដល់យើងចាំតកូលដែលមិនសកលឪពុកម្ដាយក៏យើងទៅតាមនឹងទៅអានឹងដោយសារអីដោយការសេពគប់របស់យើងពេលដែលយើងមានជីវិតរស់នៅនឹងណាកាលណាបើយើងមានជីវិតរស់នៅយើងសេពគប់វាមិនបានត្រឹមត្រូវក៏យើងទៅតាមនឹងនឹងគឺវាសំខាន់ណាស់ញាតិញោមនឹងព្រះអង្គលោកទ្រង់ត្រាស់សម្ដែងហើយចំពោះទេវតាទាំងឡាយណាតែទេវតានឹងបានខ្វល់ខ្វាយអស់12ឆ្នាំរួមមង្គលនឹងមិនឃើញណាក៏ព្រះអង្គលោកទ្រង់ត្រាស់សម្ដែងនឹងការសេពគប់នឹងវាសំខាន់ណាស់ហើយបន្តមកការគោរពនៅមាតានិងបិតាហ្នឹងក៏ជាមង្គលដ៏ឧត្តមដែរហើយយើងមិនបាច់គោរពអ្នកណាដតីសូម្បីតែប្រពន្ធជាម្ចាស់នៃយើងហ្នឹងយើងលះបង់លោកឪពុកអ្នកម្ដាយរបស់យើងហើយយើងទៅគោរពព្រះពុទ្ធហ្នឹងក៏ព្រះអង្គមិនត្រេកអរមិនជ្រះថ្លាចំពោះបុគ្គលនោះដែរណាព្រះអង្គលោកទ្រង់ជ្រះថ្លាត្រេកអរត្រង់កន្លែងបុគ្គលដែលស្គាល់ហើយគោរពនៅអ្នកមានគុណអ្នកស្គាល់នៅអ្នកមានគុណគឺលោកឪពុកអ្នកម្ដាយនឹងដែរហ្នឹងគឺព្រះអង្គលោកទ្រង់ត្រាស់សម្ដែងច្រើនណាស់ញាតិញោមហ្នឹងក្នុងយ៉ាងណាទេមិនមែនថាយើងចោលវប្បធម៌ប្របីនេះបើយើងធ្វើបានវារឹតនៅតែលហក៏ប៉ុន្តែវាសំខាន់គឺការស្ដាប់របស់យើងសតាមយៈបញ្ញាហើយបើយើងមិនស្ដាប់ហ្នឹងទៅបីសម្ដែងធម៌ទេសនា10 20ក្រេឥឡូវគ្រាន់តែជាអអញ្ចឹងទៅដើម្បីបង្ក្រប់កម្មវិធីបុណ្យអញ្ចឹងទៅក៏វាអត់ល្អវាតែកតុននៅក្នុងធរនៅឲ្យបានយល់បានច្រើនយ៉ាងណាហ្នឹងគឺក៏យើងមិនមានសារៈសំខាន់អ្វីសម្រាប់ពុទ្ធសាសនារបស់យើងណាសាសនារបស់យើងហ្នឹងសំខាន់គឺត្រូវតែមានការស្ដាប់ឲ្យយល់ហ្នឹងយល់យ៉ាងម៉េចព្រោះថាព្រះអង្គលោកទ្រង់ត្រាស់សម្ដែងនឹងយ៉ាងម៉េចណាឲ្យយល់ថាទិសដៅដែលយើងត្រូវដើរដែលយើងត្រូវធ្វើឬក៏យើងធ្វើហើយវាមិនតាន់បានត្រឹមត្រូវគេ
dân lẹ bong à cái lạnh đây mình trâm trâu nâng từ nè xoay từ ro sạch đây sóc sạch đây là o cái lạnh na để rít chậm rán cái lạnh na để dân cổ rốt tàu ba sạch đây sóc từ nâng nóng chậm nít nâng để dân trâu kết nóc nong bây giờ vậy cướp sập bẹp giang nâng dân trâu vô nóc nong chậm nít nâng tiền pro tha chỉ vật trâu ba dân nâng miền bờ mạn tích sầm rạp dân cướp khnề nà cướp on tiền nâng cứ chỉ vật trâu ba giang na nâng miền tàu đò buôn nọ hai đò băng sô cô nó có miền buôn đây nhiệt nhôm là băng sô cô nó miền buôn đây có pan tay chạc đi nhôm mình nát pan tay lực lang sầm đen khay đầm bay nhiệt nhôm quất bò để sát nó sẽ đạp hay dừng yol nọc nong ăn tận đây là dừng tàu thưa bị thi chạc nó ngồi việt tàu ban bôn ban của sol lát đến là ban bôn ban của sol tràn chậm qua dừng đẹp nâu rồi nâng phong hay chậm qua bộ quân để slap cứ miền lô của bốc nẹp mà đại rồi bao dừng nâng phong là không chậm lịch nâng chạc chuyển niệm chạc chi kệ rầy ra hay chạc chuyển niệm nâng dạng mấy chạc chuyển niệm nâng là đồ bàn đòn chạc tro chạc lạc kho nên nâng là nâng chuyển niệm nâng niệm nâng cứ chuyển mau là đại dương trâu hao chạc cầm plain y chạc chỉ kê chạc lạc kho nên nâng à nâng cái hao tại chạc đây có bàn tay chạc nâng còn tại ca sầm đen là ở dương bơ là dương tua sơn na nâng tay bình nâu có bàn tay chạc chỉ kê để ra nâng bàn đòn chạc mình nu rùa hơi nâng mình nu slap là chạc mà nu rùa nâng cái dân cổp xâm phút ấy nâng là hai dân bị cha là na ấy chân tư ở vô lâu nông thò hay đời chạc mà nu slap nâng cái dân bị cha là na thò đề về khô xong bọn lột bàn sốt là anh ấy cha chỉ răng ấy chân tư nhiệt nhôm class đạp anh ấy cha chỉ răng nâng sưng ta xóm ta chiếc ta hơi là tao đau cả lấy ná lưu sốt ta lột sốt anh ấy cha chỉ răng anh ấy cha chỉ răng đập bất năng nà có bánh tái dân mình ban vô lâu không áp tình này nâng á nhật nhóm dân mình ban vô lâu không áp tình này để anh ấy cha nâng miên sạch đây dặn na nà anh ấy cha nâng mà dân prai tam cầm pi prai tam thiên viên thiên vật ra ấy nâng dân anh ấy cha và ta sang kha ra ô ba tờ bây giờ thò mì nô ấy lạ chìa đâm nà bà này tha song kha thò chẳng lai nâng á nhật nhộm nà mình tiên mên bất mên kê rỉ gia cất lăng hơi vì nè tàu vinh chìa thò mà đà rồi mên cất lăng hơi rồi luật tàu vinh lúc tè rồi luật lúc tè rồi luật nào song kha nâng hơi á nhật nhộm tờ bà nào sạch đầy sọc khởi tế khăn ông át tình này này và thò nóng thành chê con chân và bàn tay dân mình prôm dân là nhật nhôm lưu sô tế ảnh này cha á chỉ răng nóng thò xâm rạp sô đôi khám mau chân chân tư nè chân dân mình bàn dân là thò á chỉ ảnh này cha nóng xâm rạp sô đôi khám mau chân chân tư ca bất tốc khám mau chân tư sẽ đáp bàn đấy nhật nhôm nè dân đặt sẽ đáp bàn nóng cứ dân nâu rô hà năng ở dân bị cha rà na anh chân á xong kha tặng lai viên mình tiên nè bọn lô xâm đai chân á viên mình tiên tê nó nhật nhôm nè mình kho hợp với đôi chia play chơi chăng về cái chơi rồi hốt về tôm và tôm máu về tru máu lại đây đây máu về đâu từ mình trong đây na là o tao về đâu đây na về mình là o về sôi chẳng thử nè chỉ vớt rồi bao dương nắng về chăng anh nè chuyên ca tao dương ban cho ai chỉ răng chăng từ rồi hốt đây dương sầm con thà thò nó sầm rạp sôi đôi nè sầm rạp về dương nặng nâu rồi nắng mình ai sẽ đạp bàn tê khai chạp sẽ đạp chân tư nâng đời xa dương mình bàn dôn là tiền là dương trâu riêng dôn nhật nhộm nâng bàn này thà song kha nâng về mình thật thê nâu cho mũi dương tiết tê là dù bởi màn tiết tê nâng nhật nhộm là nâng về mình nâu dù bởi màn cho mũi dương hay dương nâu sợ bài nâu ruột nâu sẽ cái đây ạc rọc nâng dặn mạch nâng dương bị cha rồi nâng chân á về nâu mình dù bởi màn cho mũi dương anh chân tâu về miền thật thê ấy nâu cho mũi dân dân cua thầy á nhật nhom cua thầy cua bị cha rồi nà nó không chụp lấy tim mùi đó ai chỉ răng đó là để dân để khâu xong luôn bị cha rồi nà tha ai chỉ răng qua tờ giang ca do qua tờ vân ngã tờ xe sẽ tờ chết thôi pe tờ vân nhiên nó để rất thân quét cả lưng cả răng chẳng ạ lột sốt chẳng ra phải lột sốt chập lắm xa thụ nhật nhom chẳng á cái đó là xa thú dân ban đăng này dân ban đăng này thà anh ai chỉ răng nâng men này dạng mạch
ហើយយើងប្រែជាសេចក្តីខ្មែរយើងមកកាយនេះមិននៅយូរប្រមាណឡើយតែមានវិញ្ញាណទៅប្រះហើយជាកាយគេបោះបង់ចោលនៅឲ្យនៅដេកនៅលើផែនដីហ្នឹងណាដូចជាអង្កត់ដោះរាល់ប្រយោជន៍គ្មានទេហើយយើងបានពិចារណាអញ្ចឹងណាញាតិញោមរូបរាងកាយយើងហ្នឹងយើងប្រៀបធៀបនឹងមួយរង្កត់អស់ហ្នឹងវាមិនមានតម្លៃវាមិនមានប្រយោជន៍ផងណាអង្កត់អស់គេអាចដើររើសឲ្យគេដាំទឹកពុះដាំបាយឆ្អិនណាញាតិញោមត្រូវយល់ក្នុងចំណុចហ្នឹងណាហើយដល់រូបរាងកាយយើងស្លាប់3ថ្ងៃគេបើមិនយកទៅដិតយកទៅកប់ទេណាគេដើរជិះចេញឆ្ងាយហើយគេមិននៅទេដូចជាពុទ្ធសង្ឃលោកពិចារសូត្រឲ្យញាតិញោមពុទ្ធបរិស័ទនឹងពិចារណាស្លាប់បាន7ថ្ងៃយ៉ាងម៉េចស្លាប់បាន9ថ្ងៃនឹងយ៉ាងម៉េចអញ្ចឹងយើងមិនបានពិចារណាទៅដល់ទីបច្ឆានៅឃើញម៉ែអើយម៉េចក៏ម៉ែទៅចោលកូនអោអើយម៉េចទៅអោទៅចោលកូនអញ្ចឹងទៅណាអញ្ចឹងយើងមិនបានពិចារណាញាតិញោមអ្នកខ្លះហ្នឹងយំអញ្ចឹងទៅសេចក្តីសោកសេចក្តីសង្រេចនៅក្នុងចិត្តរបស់យើងហ្នឹងណាយើងមិនបានពិចារណាអញ្ចឹងទៅក៏សេចក្តីសុកនឹងវាមិនមានសម្រាប់យើងឯណាញាតិញោមនឹងយើងមិនបានពិចារណាណាឲ្យពិចារណាក្នុងរូបរាងកាយរបស់យើងតើណាឲ្យយើងយល់អញ្ចឹងទៅដេកនៅលើផែនដីដូចជាអង្កត់អស់រាល់ប្រយោជន៍គ្មានទេណាក៏ប៉ុន្តែបើយើងគិតទៅអង្កត់អស់ដូចជាអាត្មាបានសម្ដែងខាងដើមអញ្ចឹងយើងអាចដាំទឹកដាំបាយនឹងឆ្អិនយើងទទួលទានបានក៏ប៉ុន្តែរូបរាងកាយរបស់យើងគ្រប់គ្នាហ្នឹងញាតិញោមបើយើងមិនបានលះបង់ជាអង្កត់អស់មួយរង្កត់ផងណាយើងពិចារណាអញ្ចឹងណាឲ្យយើងយល់ហើយតាមន័យនៃការឆាកណាការឆាកហ្នឹងវាមានន័យអញ្ចឹងឲ្យញាតិញោមហើយឆាកបាំងសកលអីហ្នឹងជាដើមហើយបើយើងគិតទៅក្នុងកម្មដ្ឋានហ្នឹងក៏យើងសិក្សាទៅឆាកហ្នឹងជានាមឆាកជាកិរិយាហើយបាំងសកលហ្នឹងក៏វាខុសគ្នាណាវាខុសគ្នាញាតិញោមឆាកហ្នឹងគឺយើងឆាកឲ្យដាច់ពីកន្លែងមួយទៅកន្លែងមួយណាអញ្ចឹងទៅយើងអស់ឲ្យដាច់មកអស់ឲ្យដាច់ដោយទាហោថាគេដាច់ជាពួឆាងអញ្ចឹងទៅលោកសូតហើយលោកអស់ផាត់ពីយើងហ្នឹងហ្នឹងគេហៅថាអស់ឲ្យដាច់ពីគ្នាអញ្ចឹងទៅគេហៅថាឆាកដែរណាញាតិញោមឆាកនៅក្នុងទីនេះឲ្យយើងពិចារណានៅក្នុងចំណុចហ្នឹងហើយដល់បាំងសកលញាតិញោមណាបាំងសកលហ្នឹងយើងគិតទៅតាមកម្ពីសេនសេហ្នឹងមាន14ណាទី1ដែលហៅថាសមាធិសមាធិសមាធិបាំងសកលញាតិញោមបាំងសកលហ្នឹងគេយកសម្ពុតណាជពូមួយមកណាមួយមកហើយគេដាក់លើមនុស្សឬក៏លើបុគ្គលស្លាប់ហ្នឹងណាហើយគេនិមន្តព្រះសង្ឃភិក្ខុសង្ឃមួយអង្គហ្នឹងណាបាំងសកលនៅសម្ពុតហ្នឹងទៅណាញាតិញោមហ្នឹងដោយពិចារណាឃើញដូចជាអាត្មាលើកឡើងសម្ដែងអញ្ចឹងគេហៅថាបាំងសកលសមាធិបាំងសកលណាសមាធិបាំងសកលដល់ទីពីវិញហៅថាអភិធម្មបាំងសកលណាអភិធម្មបាំងសកលហ្នឹងគេត្រង់យកស្បង់ស្បៃត្រៃចីវរអីហ្នឹងស្បង់មួយជីពួរមួយអីជាដើមតែយើងបានធ្វើហ្នឹងញាតិញោមតែយើងបានធ្វើហើយយើងនិមន្តភិក្ខុសង្ឃហ្នឹងលោកកងគេហៅថាអភិធម្មបាំងសកលហ្នឹងឲ្យពិចារណាឃើញនៅក្នុងរូបរាងកាយរបស់មនុស្សយើងនឹងមិនមែនថាឲ្យលោកពិចារណាឃើញទេគឺឲ្យញាតិញោមពុទ្ធបរិស័ទនឹងពិចារណាឲ្យឃើញនៅក្នុងចំណុចហ្នឹងហើយយើងធ្វើអញ្ចឹងទៅក៏យើងបានបន់បានកុសលហ្នឹងញាតិញោមហ្នឹងគឺមានរឿងខ្លីមួយបញ្ជាក់ឲ្យញាតិញោមពុទ្ធបរិស័ទនឹងបានយល់អំពីអានិសង្ឃនៃការបាំងសកលហេតុហ្នឹងហើយការឆាកនឹងបាំងសកលវាមាននៃខុសគ្នាញាតិញោមយើងបាំងសកលយើងបានបន់បានកុសលច្រើនត្រង់កន្លែងមានរឿងដើម្បីបញ្ជាក់ឲ្យញាតិញោមពុទ្ធបរិស័ទនឹងបានយល់អំពីរឿងបងបាំងសកលដែលយើងជាវស្បងជាវជាពួរប្រគេនចំពោះមេត្តាបេតារបស់យើងហើយយើងនិមន្តវិខុសង្ឃបាំងសកលនោះវាមានរឿងណាញាតិញោមណាមានបុរសម្នាក់
ជាអ្នកក្រីក្រញាតិញោមណាជាអ្នកក្រីក្រថ្ងៃមួយក៏នឹកឃើញទេមួយជីវិតរបស់អាត្មាអញនេះមិនបានធ្វើបុណ្យធ្វើទានធ្វើកុសលធ្វើសេចក្តីល្អអ្វីចំពោះអ្នកមានគុណណាគឺលោកឪពុកអ្នកម្ដាយនឹងសោះណាស្រាប់តែថ្ងៃមួយនឹកឃើញចំពោះលោកឪពុកអ្នកម្ដាយនឹងខំប្រឹងលាឪពុកម្ដាយនឹងតស៊ីឈ្នួលញាតិញោម ណាតោស៊ីឈ្នួលគេដើម្បីបានប្រកាសមកណាបានប្រកាសមកជាវនៅស្បងស្បៃត្រៃចីវរនឹងមកធ្វើពិធីឆាកបាំងសកលនឹងជូនលោកឪពុកអ្នកម្ដាយណាក្រាន់តែធ្វើប៉ុណ្្នឹងញាតិញោមរួចចាកអំពីមនុស្សនឹងទៅញាតិញោមបានប្រកាសក្នុងស្ថានទេវលោកនោះដោយសារអានិសង្សនៃការឆាក បាំងសកលនឹងដែលយើងនិយមពាក់ខ្មែរយើងនឹងយើងហៅថាឆាកបាំងសកលនឹងជាដើមញាតិញោមណាឆាកបាំងសកលនឹងវាមានអានិសង្សច្រើនអញ្ចឹងណាក្នុងរឿងដែលព្រះអង្គលោកបានសម្ដែងនឹងអញ្ចឹងឯងដែរនឹងគឺយើងឲ្យពិចារណានឹងគឺយើងមានបុណ្យមានកុសលដោយសារឯងដោយសារយើងនៅឃើញលោកឪពុកអ្នកម្ដាយរបស់យើងយើងបានធ្វើបុណ្យតួយ៉ាងដូចជាក្នុង ក្រុមគ្រួសាររបស់លោកតាគីអញ្ចឹងណាយើងបានធ្វើនឹងយើងធ្វើបានបុណ្យបានកុសលហើយណាចំពោះលោកឪពុកអ្នកម្ដាយយើងធ្វើដោយមានបញ្ញាត្រឹមត្រូវណានឹងគឺយើងបានបុណ្យបានកុសលណាបានតកក្នុងស្ថានទេវលោកដោយសារអីដោយសារផលកតញ្ញូណាយើងដឹងហើយយើងឆាកអញ្ចឹងទៅជូនពុះលោកឪពុកអ្នកម្ដាយរបស់យើងទៅនៅក្នុងចំណុចហ្នឹងវាមានច្រើនញាតិញោមណាហៅថាអភិធម្មបាំងសកលហើយដល់ទី 3នោះណាទី3នោះវិបស្សនាបាំងសកលវិបស្សនាហ្នឹងណាវិបស្សនាបាំងសកលហ្នឹងត្រង់កន្លែង ដែលយើងមានត្រៃស្បងត្រៃជីវរនឹងអញ្ចឹងដែរវាតកតិននៅក្នុងកិច្ចការដែលយើងត្រូវធ្វើនឹងមានប្រមាណ13ហັດហើយបណ្ដោយនឹង13ហັດហើយតឹងនឹង4ហັດមកណានឹងយើងធ្វើពិធីបាំងសកលនឹងណាដោយសៀងពិចារណាហើយយើងបានយល់នៅក្នុងចំណុចហ្នឹងក៏យើងរមែងរួចចាកអំពីមនុស្សនឹងទៅហ្នឹងក៏យើងកើតនៅក្នុងស្ថានសួគ៌ដែរហ្នឹងក្នុងកម្ពីបាន ជាអញ្ចឹងរហូតដល់កម្មដ្ឋានណោះណាកម្មដ្ឋានបាំងសកលនេះយើងពិចារណានៅក្នុងអាសប់ទាំង30ទាំង40ណាទាំង40នឹងលោកតាយុគីនឹងលោកច្បាស់ហើយញាតិញោមក្នុងកម្មដ្ឋានទាំង40ណាអញ្ចឹងទៅក៏មានរឿងនឹងបញ្ជាក់មានបុរសម្នាក់ក្នុង តកូលហ្នឹងណាញាតិញោមជ្រះថ្លាទៅក៏បានទៅសិក្សានៅក្នុងកម្មដ្ឋានទាំង40ហ្នឹងណាដល់សិក្សាហើយបានយល់អញ្ចឹងទៅក៏មកធ្វើជូនលោកឪពុកអ្នកម្ដាយហ្នឹងណារួចចាកអំពីមនុស្សហ្នឹងទៅក៏កើតក្នុងឋានសួគ៌ដោយអានិសង្សនៃការដឹងការគោរពណាចំពោះលោកឪពុកអ្នកម្ដាយហើយរហូតដល់មានរឿងបញ្ជាក់ហ្នឹងដើម្បីឲ្យញាតិ ញាតិញោមពុទ្ធបរិស័ទដូចជាមានបេក្ខុមហាកាលនឹងជាដើមដែលនាងបវរកញ្ញាស្អាតម្នាក់ញាតិញោមបានស្លាប់ហើយលោកពិចារណានឹងទីបច្ឆានឹងឯងណាពិចារណាក្នុងទីបច្ឆាតរូបរាងកាយស្អាតនឹងរហូតដល់កើតនៅការសោមនស្សហើយពិចារណាក្នុងរូបរាងកាយរបស់លោកនឹងអស់សំបីតែនាងនេះកាលពីនៅរស់នឹងមានរូបស្អាតយ៉ាងនេះហើយរហូត ដល់ស្លាប់ទៅមានឆ្អឹងមានមុខបីសាច់អីនឹងរោមអីទាំងអស់ហ្នឹងវាអាក្រក់អញ្ចឹងទៅក៏កើតធរសង្វែកអញ្ចឹងទៅណាក៏ធរសង្វែកហ្នឹងរមែងបានបុណ្យបានកុសលហ្នឹងហ្នឹងដោយមានរឿងជាច្រើនអញ្ចឹងណាញាតិញោមហ្នឹងដែលយើងធ្វើហ្នឹងវាមានន័យសម្រាប់ឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងបានយល់នៅក្នុង អត្តន័យហ្នឹងតឹងណាអត្តន័យហ្នឹងដើម្បីយើងពិចារណានៅក្នុងផ្លូវជីវិតរបស់យើងគ្រប់គ្នាហ្នឹងឲ្យយើងបានសុខបានបុណ្យបានកុសលច្រើនណាសូមអនុមោទនាសូមពុទ្ធបរិស័ទនឹងស្កាត់